នេះហើយថតអញថតឲ្យអញថតដើម្បីផុសពួកអញមានបទពិសោធន៍ច្រើនយើងចង់ចែកម្លែកសម័យកាលនេះគឺសម័យកាលចែកម្លែកណាដាក់ TikTok TikTok ឲ្យវាល្បីល្បាញមើល ឥឡូវហ្មង អញចូលអាចទៅថតស្អែកអីអឺប៉ុនប៉ុនចេះប៉ុនចេះកុំអាថតហ្នឹងយើងយកអានេះកន្លែងនេះនេះយកអាកន្លែងយកអានេះ background ស្អាតអានេះយកអានេះអានេះ background ស្អាត អានេះសុំទុកពុកសុំយកកន្លែងនេះ background វាស្អាតពីក្រោយពុកឯងមកនេះ ដេញដេញអ៊ំចេញចុះ លោកពុកអញជួយមកនេះមកពុកអញជួយមកនេះមកខ្ញុំខ្ញុំថតនេះពុកអញជួយមកនេះ ការងារវាសមមកប្រទើអញទៀតប្រទើអញមក ពុកយក សិនអ៊ំណោះ ហើយយកចឹងនេះមកទើជាងងាងងាងងាងហ្នឹង ពុកពុកជើងក៏ចុះពុកតិចច្រឡំយកហ្នឹងកុំយកហ្នឹងសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានអ្វីចង់ចែករំលែកនិងចែករំលែកជូនបងប្អូនដែលបានទស្សនានៅវីដេអូ TikTok របស់ខ្ញុំ បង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  តាតា ហ្នឹងហើយឥឡូវនេះខ្ញុំចង់ សូមលុយសាក់ចើមសូមលុយសាក់ចើម សិក្សាវ៉ាវ៉ា កុំអានសិនមកនិយាយសិនបងលុយលុយប្រចាំអាទិត្យរបស់ខ្ញុំហ៎ត្រូវទិញម្ហូបទិញអីបងឲ្យលុយមកមួយអាទិត្យទិញម្ដងក្រែងបងមួយអាទិត្យនឹងបើកលុយឲ្យអី បើលុយឲ្យចុះកូន សុំលុយទៅដើរលេងទ្រីបមួយសាលាប៉ាមិត្តភក្តិកូនទៅទាំងអស់ហ្មងហើយឥឡូវតន់ទិញកៅអៅឯងសុំទិញកៅអៅថ្មីកតាបថ្មីបិជើងថ្មីសុំទាំងអស់ប៉ា កូនកូនយកអីដែរកូន ពួកម៉ាក់ខ្ញុំមីកាភេមនៅវានាំទៅសាក់ចើមហើយឥឡូវអត់លុយ អីមានសាក់អីកូននៅរៀនសោះអឺ សុំវ៉ា រៀនណា សុំវ៉ា ណា ឥឡូវបងបងបើកលុយបើកអី ស្លូយើងអត់ស្មូ ឥឡូវចេះ ឡើងមក10ពេញ ឥឡូវឥឡូវកុំកុំឲ្យវល់ចឹងកុំឲ្យខ្ញុំឲ្យឥឡូវចាំប៉ាឲ្យបើដាក់ QR កូនមកដាក់ប៉ាបាញ់ឲ្យ បាត់លុយឯងបាត់លុយឯង QR code អូនអត់ដែលសុំលុយយកទៅលេងស្រុកនឹកយាយ មិនអីចាំកូនជូនពុកចាំកូនជូន តាទៅសុំសុំដែរ បាទមេអស់នីតិ អូខេ បាទមេខ្ញុំសុំទៅកាត់វីដេអូហ្នឹងឲ្យមេឲ្យដើម្បីឲ្យឆាប់ល្បីឥឡូវខ្ញុំយកទូរស័ព្ទទៅឲ្យម៉ែសិនណាទៅកាត់វីដេអូសិនគុណទៅ អូខេអូខេអូខេណែកូនទាំងអស់គ្នា អេអញអញកូនអញអោ ឲ្យជាលោកឪពុកសុំទោសបាទហ្នឹងហើយកូនខ្ញុំនិយាយកូនខាងស្ដាំទេខាងនេះកូនអានេះឪឥឡូវឪពុកឯងមើលចំហៀងខាងនេះឪពុកអាចចំហៀងខាងនេះកូនបាទខាងនេះឪអើអញ្ចឹងមកចង់ប្រាប់ថាបងស្រឡាញ់ណាប្រពន្ធស្រឡាញ់កូនបានមានឯនេះអូនបងឲ្យថវិកាប្រចាំសប្តាហ៍ជារៀងរាល់សប្តាហ៍បំណាច់ខែក៏បងឲ្យប្រាក់ខែបងមានប្រមាណឲ្យអូនទាំងអស់ណាគ្មានអីសល់ទាំងបងគឺតម្រូវការទុកឲ្យអូនកូនក៏អញ្ចឹងប្រចាំថ្ងៃកូនយកលុយទៅសាលាពុកឲ្យកូនរហូតប៉ាឲ្យកូនរហូតកូនខ្វះសម្ភារៈសិក្សាប៉ាបំពេញកម្មវិធីសិក្សាមានជប់លៀងសាលាពុកឲ្យកូនប៉ាឲ្យកូនហេតុអីក៏អ្នកទាំងអស់គ្នាអត់ចេះសន្សំចៃណាការសំចៃវាមានតម្លៃណាស់សម្រាប់យើងអស់គ្នានៅពេលដែលយើងចាំបាច់ត្រូវការប្រើវាជាពិសេសពុកកូនសុំនិយាយនេះដល់វេនពុកពុកគិតមើលជូនពុកជារៀងរាល់ថ្ងៃអាចជូនពេលមានបុណ្យមានទានក៏ខ្ញុំជូនពុកពុកថាចង់ទៅវត្តក៏ខ្ញុំជូនពុកពុកថាចង់យកទៅទិញអីដើម្បីពុកទៅភាសាកាហ្វេក៏ខ្ញុំជូនពុកហេតុអីក៏ពុកមិនចេះសន្សំចៃការសន្សំសំចៃវានាំឲ្យមនុស្សទាំងឡាយនាំមកនៅផលប្រយោជន៍ល្អមែនទែននៅពេលដែលយើងមានតម្រូវការចាំបាច់ នៅមួយគេយើងស៊ីចុកឲ្យសាគេកម្លាំងយើងខ្សោយយើងរត់អត់បានគេឲ្យលុយយើងតិចតួចគេលើកគេបោកគេកកាយ មែនទេពុកមែនទេខ្ញុំគាត់ចង់និយាយឲ្យពុកនិងកូនកូនភរិយាខ្ញុំអញ្ចឹងពុកអញ្ចឹងនេះខ្ញុំនៅពុកខ្វះនេះខ្វះនោះខ្ញុំជូនពុកចុះថ្ងៃណាខ្ញុំចេញទៅសំដែងនៅឯណាខ្ញុំចេញទៅធ្វើការឆ្ងាយឆ្ងាយខ្ញុំចេញទៅធ្វើនេះធ្វើនោះហើយពុកត្រូវការខ្ញុំពុកអីបានអី មើងងាយតែកូនបានហើយក៏មើងងាយដល់អញជាឪអញមិនអត់ប្រយោជន៍មិនអត់ចេះសំទេបាទហើយចាំមើលភ្លឺភ្នែក មើលឥឡូវចៅចៅតែមើលតា ឃ្លាំងអញ ណាឃ្លាំងតា នេះ អូកូនជូក ចាំមើលណា ហ្នឹងហើយហ្នឹង ហាតាហើយខ្ញុំទិញឲ្យពណ៌ក្រហមតា ហាឲ្យខ្ញុំទិញឲ្យពណ៌ស អានេះអញបោកមុនអានេះទៀតដល់ចាំចាំអញទិញឲ្យមួយថ្ងៃអញបោកមួយមួយថ្ងៃបោកមួយអញជិលសុំគេចាយ ចឹងបាន ហើយឥឡូវពុកឯងសំបានបានហើយសំបានបាន នេះ ហើយ ទៅដាក់ព្រឹកមិញហ្នឹងបាន3500ឥឡូវបោកទៀតបាត់ហើយ អាលុយទិញកូនជ្រូកហ្នឹងចាយច្រើនជាងអាលុយសំទៀតនេះ តែកូនជ្រូកមួយ10000 ជ្រូក10000ហើយបោកថ្ងៃមួយថ្ងៃមួយឲ្យលុយអញប្រហែល ឥឡូវពុកឲ្យទាំងអស់គ្នាលុយដែលប៉ាឲ្យកូននេះគឺបានមកពីការសន្សំ OT របស់ប៉ាទេមិនមែនលុយប្រាក់ខែទេ មានលុយ OT ទៀតមិនអត់ដែរឃើញឲ្យខ្ញុំអញ្ចឹងណាលុយ OT អូពីណាទូរស័ព្ទមកអាឡូអូតាវីទ័រអូខ្ញុំឡែទៅជែកភ្លេចឈឹងថ្ងៃនេះកម្មវិធីនេះឡើងផ្ទះគេអត់ទាន់បានរៀបចំខ្លួនមិនតិចបាទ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 អូយអនឡាញឡែននំបកែកបាទបាទហ្នឹងហើយមកមកលើមកលើអរគុណអរគុណ មកពីមកឯងហ្នឹងគ្រាន់តែថាសុំនឹងឲ្យភ្លាមអាងខ្ញុំរៀបចំខ្លួនឥឡូវតបានរៀបចំខ្លួនមកហើយមកដូរខោអាវគេចង់ ដូរឲ្យបងអត់អីទេប្រុសអូនឯងនេះមនុស្សស្រីនេះឥឡូវស្លៀកពាក់មិនឲ្យតុបតែង ខ្ញុំទៅដូរអាវសិន ហ្នឹងហើយហ្នឹងហើយហ្នឹង អើមកកូនចៅនាំនេះជួយរឿងនេះទុកមុតជិះដៃមុតជើងងាប់ឡើយ ណាកូន នេះមុតតែមុតមុតតែអញហ្នឹងមានមុតអាណាទេ តបងតោះញ៉ាំអីតោះ ហ្នឹងហើយហ្នឹងហើយតោះរៀបចំខ្លួន តោះហើយ វ៉ាវ អាត អូ មែ my នម៉ាក់ god កប់សេរីហ្មងណាម៉ាក់ អូគ្រឿងអលង្ការពេញខ្លួនកវលពេជ្រខ្សែកពេជ្រចិញ្ចៀននាឡិកាទៅពេជ្រអូអស់ទាស់ម៉ាក់ខ្លួនឯង ម៉ាក់ឮតែថាអត់លុយទេខ្វះនេះខ្វះនោះហ៎អត់លុយទិញសំបីទឹកស្អៀវទឹកត្រីទិញម្ហូបម្ដងណាក៏ថាអុយខ្វះលុយរហូតចង់ទិញអីក៏ពិបាកអត់លុយស្រាប់ដល់ពេលចេញមកថ្ងៃនេះឲ្យកូនភ្លឺភ្នែកហ្មងម៉ែងបានលុយមកពីណា ចាគឺលុយម៉ាក់អន្សំហ្នឹងណាហើយបងកុំគិតថាខ្ញុំនេះជាមនុស្សស្រីក៏ជឿធ្លុះហ៎ណែខ្ញុំប្រាប់ថ្ងៃទៅលុយដែលបងឲ្យខ្ញុំប្រចាំថ្ងៃប្រចាំខែខ្ញុំអត់ដែរហ៊ានចាយអស់ទេបងបងឲ្យខ្ញុំ10ហើយខ្ញុំចាយតែ3ឯងខ្ញុំទុក7ទុក2នោះសម្រាប់សកួរថាខ្ញុំត្រូវចំណាយលើអីទៀតហ៎ដូចជាបងឈឺឬក៏ខ្ញុំឈឺកូនឈឺអីខ្ញុំត្រូវចំណាយលើអា20%ហ្នឹងសម្រាប់50%ហ្នឹងខ្ញុំទុកបានគឺខ្ញុំត្រូវតែទុកអន្សំទិញគ្រឿងពេជ្រគ្រឿងអីអីដែលខ្ញុំត្រូវទុកនៅខ្លួនចាំបាច់ត្រូវថាឧទាហរណ៍ថាប៉ាឈឺឬក៏អីចឹងខ្ញុំមានលុយស្រាប់ហើយបងត្រូវការលុយពីខ្ញុំខ្ញុំក៏មានលុយឲ្យបងដែរ បងទៅសើកំណត់អូនឯងនឹងអូនឯងគ្រាន់តែរៀបរាប់ការសន្សំនឹងអត់ទាន់សន្សំទុកទិញមឈូសជូនប៉ាផងនេះហ៎ត្រៀមត្រៀមតើពុកត្រៀមតើ បាច់ត្រៀមអី តាំងគេទាំងខ្ញុំពុកបាទឥឡូវនេះកូនកូនទាំងអស់គ្នានេះដឹងហើយពីសារៈប្រយោជន៍នៃការសន្សំ ចា សន្សំគឺជាបំណិនដ៏ចាំបាច់នៅក្នុងជីវិតដូច្នេះត្រូវបណ្ដុះគំនិតឲ្យចេះសន្សំចៃតាំងពីវ័យកុមារ ចាប៉ា ការសន្សំចៃវាជួយដោះស្រាយបញ្ហាយើងបានច្រើនណាស់ហើយសន្សំនោះទៀតសោតមិនមែនយើងមនុស្សយើងកើតមកចេះសន្សំទេមុននឹងយើងសន្សំយើងត្រូវមានបំណងវាសិនមានគោលដៅអត់ប្រមាណទេយើងចង់បានម៉ូតូឬក៏យើងចង់បានឡានឬក៏យើងចង់បានផ្ទះអញ្ចឹងការសន្សំត្រូវបែងចែកវាមានគេហៅថារយៈពេលរបស់វាខុសៗគ្នាយើងចង់បានរបស់តូចតាចយើងសន្សំរយៈពេលខ្លីយើងចង់បានរបស់ល្មមល្មមយើងមានរយៈពេលមួយជុំតែយើងចង់បានរយៈពេលវែងចាប់ពី5ឆ្នាំ3ឆ្នាំឡើងលើ5ឆ្នាំឡើងលើមានន័យថាយើងសន្សំលុយនឹងទុកទិញផ្ទះទុកទិញអវ៉ាន់ធំធំរបស់ណាដែលជាបំណងប្រាថ្នារបស់យើង ត្រូវ អញ្ចឹងការសន្សំវាជួយដល់មនុស្សយើងម្នាក់ៗជួយធ្វើម៉េចឲ្យមនុស្សចេះសន្សំវាតរៀនមិនអញ្ចឹងអត់ប្រមាណថាកូននៅក្មេងទេប៉ាឲ្យម្នាក់10000កូនត្រូវចាយ9000ឬក៏9500ទុក500នឹងសន្សំអញ្ចឹងដាច់ខាតកូនត្រូវដកអាប្រាក់ដែលសន្សំមុនប្រាក់ចំណាយទី2យើងត្រូវមើលទៅលើចំណូលពាក់ព័ន្ធមួយការសន្សំដល់យើងមើលអាចំណូលហ្នឹងសិនមិនអញ្ចឹងកូនទេអត់ប្រមាណថាយើងរកបានមួយថ្ងៃតែ10000ចាប់យើងត្រូវចាយ9000 7 8 9000ដល់10000អីចឹងទៅវាអត់មានអត់មានប្រាក់សន្សំទេមែនទេអត់មានប្រាក់សន្សំទេចុងសន្សំមិនបានទៅបើអាការចំណាយវាធំហើយអញ្ចឹងយើងត្រូវកាលណាយើងអត់មានប្រាក់សន្សំដល់ប៉ុណ្ណឹងយើងត្រូវកលេចទៅមើលពិភពនៃការចំណាយវិញចំណាយណាខ្ជះខ្ជាយទេចំណាយណាមិនចាំបាច់ទេយើងកាត់បន្ថយអាការចំណាយរបស់យើងដែលជាកំពុងតែយើងចំណាយរាល់ថ្ងៃរហូតអស់លុយសន្សំហ្នឹងបើយើងកាត់បន្ថយអាណាអត់ចាំបាច់បានច្បាស់ជាសល់សេវលុយសន្សំហ្នឹងឯងសេវលុយសន្សំហើយបាទនៅពេលដែលយើងកាត់បន្ថយអាការចំណាយរបស់យើងហើយអាការសន្សំវានៅតែតឹងទៀតនៅតែលំបាកទៀតអញ្ចឹងយើងកលេចមើលអីយើងកលេចទៅរកមួយគេហៅច្រកថ្មីមួយទៀតគឺយើងទៅរកវិធីបង្កើនចំណូលមានន័យថាម៉េចបង្កើនចំណូលអត់ប្រមាណថាពុកធ្វើការមួយថ្ងៃ8ម៉ោងពុកអាចទៅធ្វើការថែមម៉ោងពុកអាចទៅធ្វើអីថែមម៉ោងដើម្បីបង្កើនចំណូលដល់បង្កើនចំណូលបានច្បាស់ជាមានសល់អាការសន្សំនឹងបានបានមកយកអាខ្ទង់សន្សំនឹងបានមកចែករំលែកទុកនៅក្នុងការសន្សំអាហ្នឹងមួយយ៉ាងហើយការសន្សំមួយបែបទៀតប្រសិនបើយើងមិនអាចសន្សំនៅក្នុងផ្ទះសម្បែងយើងបានឥឡូវនេះគឺថាប្រព័ន្ធគេហៅថាធនាគារទំនើបណាស់បាទយើងអាចយកថវិការបស់យើងទៅដាក់នៅក្នុងមីក្រូហិរញ្ញវត្ថុណាដែលមានច្បាប់ត្រឹមត្រូវធនាគារណាមានច្បាប់ត្រឹមត្រូវយើងយកទៅដាក់នៅក្នុងធនាគារទៅវាក៏ជាការសន្សំមួយដែរ តែនិយាយហើយ អូភ្លេចឈឹងភ្លេចឈឹង អត់ទេ មិនមិន ខ្ញុំចង់និយាយថារឿងឥឡូវទៅកម្មវិធីគេកម្មវិធីឯង កម្មវិធី ប៉ុន្តែមកពីកម្មវិធីវិញត្រូវបាញ់លុយ OT នៅឲ្យខ្ញុំហើយចាប់ពីខែក្រោយទៅអត់មានរឿងបាត់ទេណា OT ត្រូវបាញ់ឲ្យទាំងអស់ណា បានគុណកម្លាំងខ្ញុំលឺមិត្តភក្តិខ្ញុំនិយាយខុសទេគេថាលុយដែលដាក់នៅធនាគារស្រួលដកទេប៉ុន្តែដាក់ក្នុងកុងមួយនេះពិបាកដកណាតឹងណាស់តឹងណាស់តឹងណាស់